โอ้ยอมดังไงโอ้ยอมดังไงបងតារាបាទខ្ញុំណាអាចនិយាយ5ភាសាភាសាអាល្លឺម៉ង់ភាសាអង់គ្លេសភាសាបារាំងភាសាចិននិងភាសាខ្មែរអូខ្ញុំដឹងហើយអាសេម៉ងចាបងអឺដឹងអត់ខ្ញុំមានកូនប្រុសមួយអូខ្ញុំដឹងហើយខ្ញុំដឹងហើយ